ขย่าเหมือนซองเลยอันซองអានអ្នកឆាតទៅទីណាមកនេះប្រាក់ឥឡូវការសងលុយខ្ជិលខ្ញុំការបើកប្រាក់ខែអញ្ចឹងទៅគេដឹងហើយអូគេទៅខានហូបបាយបានសម្រេចហើយជ័យយោថ្ងៃបាយម្ដងអឺយ៉ាខ្ញុំទៅខ្ញុំទិញអើយចាំមើលចាំផាក់ខែក្រោយហីគេបើទៅគ្នាដូចញីមិញដាច់ស្រីជើងតែដើរលេងដើរចង់បានផងអត់បញ្ចុះទេអូថ្ងៃកោះពេជ្រឥឡូវកោះពេជ្រចាប់ដើមលក់បញ្ចុះតម្លៃទេតាតែខ្ញុំវាពិបាកបើជើងកាយវាពិបាកទិញទៀតណាវាមិនដឹងលេខប្រមាណអូញហ៊ានទេបងហ៊ានលោកទេព្រោះប្រាក់ខែនឹងអស់ឥឡូវទិញធម្មតាឲ្យម៉ែនឹងបានណាលៀបទៀតអីគេខ្ញុំបើស្អីគេប្រូម៉ាស្កលអីកែសអូបើជើងម៉ៃពាក់លេខ40ហ្នឹងបើជើងកែងតាកែមកទឹកហ្នឹងហ៎ឃើញឃើញចង់កែងមកទឹកមិនម៉ៃទិញបើជើងឲ្យឪទូរស័ព្ទមួយអត់ទេលុយខ្ញុំទេអ្វីដែលយើងធ្វើបានយើងគួរតែធ្វើទៅតែនឹងសល់អត់តែលំងាមកមកខាងបងតិចមកអឺហ្នឹងហើយមកជើងតិចមកជើងណាអឺចាំមកលេខទៅខ្ញុំចាំបានដែរបាទហើយសបានឌីឃើញហ្នឹងបងខ្ញុំនិយាយធំពេកវាខ້ອຍខ້ອຍអូនខ້ອຍទៀតព្រោះថាអូនធ្វើគាត់ថយមកក្រោយតិចមើលសាក់ថយមើលអត់ទេយើងអង្គុយក្អីថយមកក្រោយតិចមកកុំឲ្យវាកាប់ពេកហ្នឹងនៅលើក្បាលហ្នឹងហើយបាទអត់ទេបើថតចឹងបើយើងចាប់រូបភាពទៅបានយើងថតឆ្ងាយវាមិនធំរស់ឆ្លងតែជឿយើងឌូចាំអឺ